ពេលបងប្អូនទៅលេងប្រាសាទបាយ័នមានដែរអង្កេតឃើញចម្លាក់ទាំងអស់នេះទេនេះគឺជារូបស្ត្រីម្នាក់ដែលទូអ្វីមួយហើយស្ពាយកូននិងវិសម្ពាយកាន់ព្រួញធ្វើដំណើរទៅណាហើយនេះគឺជារូបបុរសម្នាក់កំពុងតែផ្លុំចង្ក្រានដើម្បីធ្វើការចម្អិនម្ហូបអាហាររបស់ខ្លួនចម្លាក់ទាំងអស់នោះបង្ហាញអំពីសកម្មភាពប្រចាំថ្ងៃរបស់អ្នកស្រុកនាសម័យអង្គរនេះគឺជាមនុស្សជុំគ្នាដើម្បីបឺតស្រាពាងហើយនេះវិញគឺគាត់ចាប់សត្វអណ្ដើកយកទៅធ្វើជាចំណីឬក៏យកទៅចិញ្ចឹមជាដើមហើយនេះគឺវិញគឺជាសកម្មភាពរបស់មនុស្សម្នាចូលក្នុងព្រៃដើម្បីធ្វើការបរបាញ់សត្វដែលនៅចុងឈើហ្នឹងគឺមានមនុស្សពីរនាក់កំពុងតែបាញ់សត្វហើយនេះវិញគឺជាសត្វកដោឬក៏ស្វាទេឡើងបេះដូងហើយដើមដូងដូចជាដើមដូងពិតៗចឹងគឺមានសភាពរស់រវើកស្អាតខ្លាំងណាស់គឺជាចម្លាក់ដ៏ល្អប្រណិតមួយនាសម័យបុរាណរបស់យើងហើយនេះមានសត្វសារិកាឬក៏សត្វចាបដែលទុំនៅលើតាមឈើហើយនេះវិញគឺជាចម្លាក់របស់បងប្អូនកំពុងដាំស្លធ្វើម្ហូបជាដើមហើយនេះគឺគាត់កំពុងតែទទួលទានអាហារឬក៏ប្រជុំពិភាក្សាគ្នាអំពីរឿងអ្វីមួយហើយនេះវិញគឺកំពុងតែធ្វើម្ហូបរួមគ្នានៅក្នុងសហគមន៍ឬក្នុងកម្មវិធីឱកាសពិសេសណាមួយចម្លាក់ទាំងអស់នោះបង្ហាញពីភាពសប្បាយរីករាយនិងសកម្មភាពផ្សេងៗរបស់អ្នកស្រុកអង្គរហើយខាងនេះវិញគឺពួកគាត់កំពុងតែរាំកម្សាន្តអបអរសាទរនៅក្នុងកម្មវិធីអ្វីមួយបានកើតឡើងនាសម័យកាលនោះហើយខាងលើនេះគឺការជួបជុំគ្នាពិភាក្សាឬក៏ការប្រជុំគ្នានៅក្នុងរឿងអ្វីមួយចំណែកខាងនេះវិញគឺអ្នកស្រុកកំពុងតែឆ្អើរត្រីដែលគាត់ដោតជាចកដើម្បីឆ្អើរត្រីទុកធ្វើជាអាហារចំណែកខាងនេះវិញគឺជាសកម្មភាពរបស់បងប្អូនខ្មែរក្នុងការដឹកជញ្ជូនរបស់របរផ្សេងៗដែលមានដងរែករបស់ទាំងសងខាងรับធ្វើដំណើរទៅណាមកណាដូចរែកទឹករែកនិងបញ្ចុកជាដើមហើយខាងនេះវិញគឺជាសត្វគ្រាដែលជាសត្វកម្រមួយរបស់ប្រទេសកម្ពុជាហើយនេះគឺអណ្ដើកត្រីជាដើមគឺជាសកម្មភាពសត្វនៅក្នុងទឹកហើយខាងនេះវិញគឺជាសត្វក្តាន់ដែលរស់នៅក្នុងព្រៃចំណែករូបនេះដូចជាស្ត្រីដែលមានឋានៈឬក៏មានតួនាទីបនស័ក្តិណាមួយដែលមានអ្នកបម្រើឆ្វេងស្ដាំនៅតាមគោរពនិងថែរក្សាហើយខាងនេះវិញគឺជាស្ត្រីម្នាក់កំពុងតែឈឺពោះដើម្បីបង្កើតកូនដែលមានឈ្មោះតាមជួយបង្កើតកូនឲ្យនាកន្លងពេលសម័យនោះហើយខាងនេះវិញគឺព្រានព្រៃគឺគាត់កំពុងតែចូលព្រៃក្នុងការបាញ់សត្វព្រៃដើម្បីយកជាអាហារចំណែកខាងនេះវិញគឺជាល្បែងកម្សាន្តដែលបងប្អូនអ្នកស្រុកនាំគ្នាចូលគោព្រៃដែលជាការកម្សាន្តពេលសម្រាប់ហើយខាងនេះគឺបោកចំបាប់ដែលមានសាច់ដុំកង់កប់ចំបាប់គ្នាហើយខាងនេះវិញគឺកំពុងលេងអុកកាលពីសម័យមុនហើយខាងនេះគាត់កំពុងតែឆ្អើរត្រីដើម្បីធ្វើម្ហូបអាហាររួមគ្នាហើយខាងនេះវិញគឺកំពុងតែស្រោះជ្រូកដាំទឹកក្តៅស្រោះជ្រូកហើយនេះខាដូចបាយនំបញ្ចុកដែលមានការធ្វើនំបញ្ចុកសម្រាប់ជាអាហារហើយម្នាក់មានភាពសស្រាក់សស្រាំការងារគ្នាល្អមែនតើដែលមានអ្នកនេះធ្វើនេះធ្វើនោះនិងចែកម្លែកការងារគ្នាដែលមានភាពសាមគ្គីល្អមែនតើបងប្អូនអើយទាំងចម្លាក់គឺមានសាច់រឿងជាច្រើនដែលបែងចែកជា2ជា3ផ្នែកទៅតាមរឿងនីមួយៗនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃក្នុងការធ្វើសឹកសង្គ្រាមនិងជហយាត្រារបស់ស្ដេចជាដើមដូច្នេះបើបងប្អូនតនេអាចនាំគ្នាទៅវិភាគសិក្សាស្វែងយល់អំពីជីវភាពរស់នៅប្រចាំថ្ងៃរបស់អ្នកស្រុកអង្គរទៅតាមចម្លាក់ផ្សេងៗជាពិសេសនោះគឺចម្លាក់ប្រាសាទបាយ័នជាដើមដូច្នេះ